អគ្គនាយកបណ្ឌាបានធ្វើការស្នើឲ្យប្រើប្រាស់កម្មវិធីត្រួតពិនិត្យនិងតាមដានឯកសារ GDT ដែលហៅថា Check and Track ដើម្បីទប់ស្កាត់ការក្លែងបន្លំឯកសារការកេចເວះនិងការក្លែងបន្លំពន្ធ អាដាមកុងវិប៊ឺរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនឹងជាប្រតិភូរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានបណ្ដានៅថ្ងៃទី8ខែមិថុនាឆ្នាំ2022ម្សិលមិញនេះនៅតែបន្តទទួលស្នាឲ្យអ្នកជាប់ពន្ធប្រាស្រ័យកម្មវិធីត្រួតពិនិត្យនិងតាមដានឯកសារដែលហៅថា GDT Check and Track ដើម្បីទប់ស្កាត់ការខ្លែងបន្លំឯកសារការកិច្ចវែកនិងខ្លែងបន្លំពន្ធ ការទទួលបែបនេះគឺបានធ្វើឡើងនៅក្នុងឱកាសដែលអេដាមកុងវិប៊លបានអញ្ជើញចូលរួមនៅក្នុងសខាសាលាផ្សັບផ្សាយស្ដីពីនីតិវិធីនៃការប្រកាសបង្ pon ប្រថាប់ត្រាលើការផ្ទេកម្មសិទ្ធិឬក៏សិតកັນកាប់អាចលនៈ ចាអចលនៈទ្រមនឹងការປັບປຸງកម្មវិធីទรวจពិនិត្យនឹងតាមດ້ານឯកសារនាលចាអគ្គនាយកឋានបណ្ឌិតនៅថ្ងៃទី8ខែមិថុនាឆ្នាំ2022នោះហើយអង្គសិក្ខាសាលានោះគឺបានធ្វើការបដោតលើប្រធានបတ်សំខាន់សំខាន់ចំនួន2ដែលរួមមានទី1នោះគឺនីតិវិធីនៃការប្រកាសបង្ pon ប្រថាបត្រាលើការផ្ទេរកម្មសិទ្ធិឬក៏សិតកັນកាប់អចលនៈទ្រមនិងទី2ការປັບປຸງកម្មវិធីទรวจពិនិត្យនឹងតាមດ້ານឯកសារ អឰដាំរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាសក្កសាលានេះគឺមានសារៈសំខាន់យ៉ាងខ្លាំងដើម្បីពង្រឹងអភិបាលកិច្ចល្អនិងរដ្ឋបាលកិច្ចល្អរបស់ស្ថាប័នរដ្ឋដើម្បីធានាក្នុងការគ្រប់គ្រងការប្រមូលផលប្រកបដោយដំណាភាពត្រឹមត្រូវជាពិសេសគឺទប់ស្កាត់និងកិច្ចវេះក្នុងការខ្លែងបន្លំចាប៉ុននានាជាយថាហេតុផងដែរ ឯកឧត្តមបានលើកឡើងទីថាកន្លងមកនេះអគ្គនាយកដ្ឋានពនដាបានធ្វើការដាក់ចែងនៅវិធានការការងារប្រកបដោយស្មារតីបុរេសកម្មនិងពង្រឹងចិននិចនៅរដ្ឋបាលកិច្ចល្អតាមរយៈការពង្រឹងការបដិសេវាល្អជូនប្រជាពលរដ្ឋនិងការដាក់ចែងជាឲ្យប្រាប្រាសនៅប្រព័ន្ធនិងការវិធីបច្ចេកវិទ្យាពណ៌មីនជាបន្តបន្ទាប់ដើម្បីពង្រឹងទៅលើការប្រមូលចំណូលពន្ធផងដែរហើយតាមរយៈប្រព័ន្ធបច្ចេកវិទ្យាពណ៌មីននេះ អគ្គនាយកដ្ឋានពនដាបានរកឃើញនៅក្នុងករណីជនទុច្ចរិតមួយចំនួន